ថ្ងៃនេះទៅផ្សារអូយនិយាយពីត្រីសាច់ល្អល្អណាស់តែពេលទៅដល់នឹងធ្វើម្ហូបអីមើលចុះមើលឡើងឃើញអឺនឹកឃើញអូឆាគ្រឿងកាប់ញ៉ាំម្ដងបន្ទាប់មកយើងរើសបន្លែចូលតែប្រប់ហើយនឹងសណ្តែកគួរទៅហើយម្រះព្រៅហើយនឹងគ្រឿងបុកគ្រឿងបុកខ្ញុំយកមកដល់ខ្ញុំអឺកិនដាក់ខ្ទឹមដាក់ម្ទេសថែមហើយចិត្តបន្លែចិត្តអីហើយនឹងយើងកាប់កែបហើយមកតោះមកយើងដាក់ខ្ទះយើងដាក់ខ្ទះឲ្យក្តៅហើយយើងក៏ដាក់ឆាគ្រឿងគ្រឿងគ្រឿងឆាឲ្យឈ្ងុយកូរចុះកូរឡើងឲ្យក្លិនឈ្ងុយហើយដាក់ទឹកត្រីបន្តិចដាក់ទឹកត្រីចូលបន្តិចហើយឲ្យឈ្ងុយបន្តិចហើយយើងក៏ដាក់សាច់ចូលសាច់កែបដែលយើងបានកាប់ហើយបងប្អូនតទៅពេលយើងដាក់កែបហើយយើងកូរគ្រឿងវាមកលីងវាឲ្យឈ្ងុយមកទៅពេលលីងវាត្រឡប់ទៅត្រឡប់មកឲ្យវាឈ្ងុយហើយយើងក៏ចាប់ដើមចាក់ទឹកចូលបន្តិចដើម្បីមងឲ្យសាច់កែបនឹងវាឆ្អិនល្អបងបងដាក់ទឹកចូលរៀងច្រើនតិចទៅកុំឲ្យតិចពេកនេះថែមតិចទៀតឲ្យវាអឺដើម្បីឲ្យកែបនឹងវាផុយកាលណាយើងអត់ដាក់ទឹកទេកែបនឹងវាអត់ឆ្អិនល្អទេហើយចាំហើយយើងមងវាឲ្យរៀងទឹកវិញទៅតបមកយើងដាក់ត្រប់ចូលកន្លែងដាក់ត្រប់ចូលអត់បានថតបងបងអើយខ្ញុំមិនឡែកទៅលេងចានងាកមកវិញប្តីដាក់ត្រប់ចូលបាត់អត់អីណាបងបងណានៅពេលដែលយើងដាក់ត្រប់ចូលត្រប់រៀងឆ្អិនយើងក៏ថែមគ្រឿងមានប្រេងខ្យងរ៉ូឌីប៊ីចេងស្ករយើងបាក់មកល្មមដែលយើងចូលចិត្តទៅគ្រួសារយើងចូលចិត្តញ៉ាំរបៀបម៉េចហើយកុំភ្លេចថែមម្ជូរអំពិលតិចផងបងបងដើម្បីឲ្យមានរសជាតិឆ្ងាញ់ណាបងបងម្ជូរអំពិលពេលដែលយើងដាក់ឲ្យភ្លក់ហើយជូរមិនតិចហើយយើងកុំឲ្យជូរខ្លាំងពេកលួចវាតិចតិចចឹងណាហើយយើងស្រង់អំពិលនឹងចេញទៅដើម្បីកុំឲ្យរំឆ្អិនយូរទៅខ្លាចវាផុយអឺវាជូរខ្លាំងចឹងណាបងបងតោះពីយើងដាក់គ្រឿងឲ្យអស់ចុងក្រោយគេគឺយើងដាក់សណ្តែកស្ដែកកូរត្រឡប់មកសណ្តែកហ្នឹងយើងមិនចាំឲ្យឆ្អិនពេកទេបងបងតែឆ្អិនពេកឆ្ងាញ់ទេជ្រុកជ្រុកមិនឆ្ងាញ់នៅពេលដែលយើងភ្លក់ហើយល្មមឆ្ងាញ់ហើយចុងក្រោយគឺគឺយើងបង់ម្រះព្រៅចោលហើយយើងបិទភ្លើងរួចជាការស្រេចបងបងជាវីដេអូថ្ងៃនេះមានតែប៉ុណ្្នឹងឯងអរគុណ bye bye.